hi everyone, and this is English with Sophon, and today we are going to talk about the last normal sentence pattern in English TOEFL. Okay, we are talking about modifier. Okay, chẳng ngày nay dương dạy phần này trong cáiរបស់ Sophon TOEFL យើងគឺសំណង់ប្រយោគធម្មតាក្នុងភាសាអង់គ្លេសណាផ្នែកចុងក្រោយវាគឺអីយើងនិយាយអំពី modifier. Okay, so you already know the subject, the verb and the complement in a sentence. ចឹងយើងបានរៀនហើយគឺ subject, verb ហើយនិង complement. Okay, so we are going to learn the last part of this normal sentence pattern. It is called modifier. Modifier, okay? So what is the modifier? ចឹងស្អីគេហៅថា modifier? Okay, so a modifier tells the time, place or manner of the actions. ចឹងគេចង់និយាយថាម៉េចគេថា modifier ពាក្យដែលបញ្ជាក់អត្ថន័យណា modifier បាទអញ្ចឹង modifier គឺវាប្រាប់អីគេ tells the time ប្រាប់ពីពេលវេលាបាទអញ្ចឹង modifier គឺប្រាប់ពីពេលវេលា place ទីកន្លែងឬក៏លក្ខណៈនៃសកម្មភាពបាទ manner of the action ហ្នឹងគឺលក្ខណៈនៃសកម្មភាពស្គាល់លក្ខណៈនៃសកម្មភាពទេដូចជា she sings beautifully ឃើញនាងច្រៀងយ៉ាងពិរោះអញ្ចឹង beautifully វាគឺជាគេហៅថា modifier ហើយដោយសារតែវានិយាយពីលក្ខណៈនៃសកម្មភាព she sings អញ្ចឹងនាងច្រៀងហ្នឹងមិនច្រៀងយ៉ាងពិរោះអញ្ចឹងអា she sings beautifully គឺជា modifier ហើយដោយសារតែវានិយាយពីលក្ខណៈនៃសកម្មភាព Okay, so now let's go to the next sentence គេថា very often មើលប្រយោគបន្តទៅនិយាយថាញឹកញាប់ណាស់ it is a prepositional phrase អញ្ចឹងគេថាញឹកញាប់ណាស់ modifier វាដើរតួជា prepositional phrase. You know what is a prepositional phrase? បើយើងស្គាល់ហើយថាស្អីគេហៅថា prepositional phrase មែនទេអូខេឥឡូវថ្ងៃនេះយើងមកសិក្សាវាលម្អិតទៀតណាដោយសារតែ prepositional phrase វាគឺជា modifier នៅក្នុងប្រយោគ Okay, so a prepositional phrase is a group of words that begins with a preposition and ends with a noun. អញ្ចឹងគេចង់និយាយថាម៉េចកន្លែងនេះគេថាprepositional phrase គឺជាអីបាទ prepositional phrase គឺជាពាក្យមួយក្រុម is a group of words ចឹងវាជាពាក្យមួយក្រុមដែលចាប់ដើម begins ចាប់ដើមជាមួយនឹង preposition យើងប្រែថាម៉េចធ្នាក់ចឹងយើងមានច្រើនក្នុងភាសាអង់គ្លេសណា preposition តែយើងឃើញជាទូទៅសម្បូរជាងគេគឺមាន in on at with under beside អីហ្នឹងអាហ្នឹងគឺជាប្រភេទ preposition ហើយចឹងយើងឃើញក្រុមពាក្យទាំងឡាយណាដែលវាផ្ដើមឡើងដោយ preposition ណាវាហើយបញ្ចប់ដោយ noun okay and ends with a noun ហើយបញ្ចប់ដោយ noun អាហ្នឹងឯងគេឲ្យឈ្មោះថាជា prepositional phrase ព្រោះយើងកុំច្រឡំជាមួយ noun phrase noun phrase វាក៏ជា clear ដែរវាជាពាក្យមួយក្រុមដែរប៉ុន្តែវាបញ្ចប់ដោយនាមមែនប៉ុន្តែវាអីគេវាអត់មានផ្ដើមមកដោយ preposition ទេឃើញទេអញ្ចឹងបើយើងឃើញ noun phrase ដាក់មាន preposition នៅពីមុខអាហ្នឹងវាទៅជា prepositional phrase យល់បានទេអូខេអញ្ចឹងយើងមើលនេះគឺជាឧទាហរណ៍នៃគេហៅថា prepositional phrase example in the morning អញ្ចឹង in the morning វាដើរទៅជា prepositional phrase ហេតុអីដោយសារតែ morning នេះបើយើងគិតទៅវាជា noun ណាដោយសារមាន the នៅពីមុខបាទ the morning វាជា noun phrase មែនណាប៉ុន្តែនៅពេលដែល the morning ជា noun phrase នៅពេលដែលវាមាន in នៅពីមុខឃើញ in នេះអញ្ចឹង in the morning អញ្ចឹងអា clear ទាំងអស់នេះគេឲ្យឈ្មោះថាជា prepositional phrase ហ្នឹងឯងគេហៅ prepositional phrase ទេវាជាពាក្យមួយក្រុមដែរប៉ុន្តែវាទាស់តែផ្ដើមឡើងដោយ preposition ទេមួយទៀត at the university អញ្ចឹង the university បើយើងគិតទៅវាជា noun phrase ប៉ុន្តែនៅពេលដែលយើងដាក់ at ពីមុខឃើញទេ at the university វាទៅជា prepositional phrase ហើយ on the table អញ្ចឹងដូចគ្នាដែរ the table វាជា noun phrase តែនៅពេលយើងដាក់ on ពីមុខវាទៅជា prepositional phrase បាទអញ្ចឹង modifier វាភាគច្រើនវាជា prepositional phrase ពួកយើងឃើញច្រើនក្នុងប្រយោគដែលគេទៅសេចេញមកយើងអានសភៅទស្សនៈបដីកាសែតអីណាគឺវាសម្បូរណា prepositional phrase អញ្ចឹងយើងត្រូវចាំថា prepositional phrase វាដើរតួក្នុងប្រយោគមួយគឺវាគេហៅថា modifier ហើយយើងស្គាល់ហើយ modifier និយមន័យវាណា definition វាបាទវាជាអីគេមើលខាងលើវិញណា Okay, so a modifier can also be an adverb or an adverbial phrase អញ្ចឹងគេថាគេ modifier បាទ modifier វាអាចជាអីmodifier វាអាចជា adverb ឬក៏វាអាចជា adverbial phrase បាទវាអាចជាគុណកិរិយាឬក៏ clear របស់គុណកិរិយា adverbial phrase
clear ណាអញ្ចឹងវាមិនមែនត្រឹមតែជា prepositional phrase ទេប៉ុន្តែវាអាចជាអីទៀតវាអាចជា adverb ហេដូចគ្រូនិយាយប្រយោគឧទាហរណ៍ខាងដើម she sings beautifully មែនទេអញ្ចឹង beautifully វាគឺមកពីពាក្យ beautiful adjective បូកលីវាទៅជា adverb អញ្ចឹង beautifully ហ្នឹងគេឲ្យឈ្មោះថាវាជា modifier ដែរដោយសារវាជា adverb មែនទេបាទវាคล้ายជាងពីគុណនាមណា beautiful បន្ថែមលីទៅ beautifully អូខេអញ្ចឹងយើងមើលថា modifier វាអាចផងដែរវាជា adverb ឬក៏ adverbial phrase អញ្ចឹង adverbial phrase គឺ clear របស់គុណកិរិយាពាក្យតែ clear ហ្នឹងហើយពាក្យចាប់ពីម៉ានពីឡើងទៅអូខេចេញមើល last night អញ្ចឹង last night នេះវាជាពាក្យបញ្ជាក់ពេលវេលាព្រោះយើងដឹងហើយណា modifier វាជាពាក្យបញ្ជាក់ពេលវេលាទីកន្លែងឬក៏លក្ខណៈនៃសកម្មភាពអញ្ចឹង last night អញ្ចឹងគេហៅថា modifier ដោយសារអីវាជា adverb phrase ឬក៏យើងហៅថា adverbial phrase ណាហៅមួយណាក៏បានដែរ adverb phrase ឬក៏ adverbial phrase អញ្ចឹងវាជា clear ដោយសារវាមានពាក្យប៉ុន្មានពាក្យពីរ last night ជាពេលវេលាអញ្ចឹងហៅ modifier hurriedly វាជាហៅថាបើយើងនិយាយ hurried ណា hurried វាជាគេសព្ទបន្ថែម ed នៅពេលយើងបន្ថែម ly គឺវាទៅជា adverb អញ្ចឹង adverb វាដឹងហើយ adverb វាដើរតួជា modifier បើវានិយាយនៅក្នុងប្រយោគអូខេអញ្ចឹងhurriedly យ៉ាងបញ្ញាប់បញ្ញាហើយអត់បាទ hurriedly វាជា adverb ឯងដោយសារវាពាក្យតែមួយណា next year ពាក្យនឹងបញ្ជាក់ពីអីពេលវេលាអូខេលោកគ្រូបញ្ជាក់កន្លែងបន្តិចណា hurriedly នេះបញ្ជាក់អំពីលក្ខណៈនៃសកម្មភាពដូចជា he runs hurriedly ហ៎គាត់រត់យ៉ាងរហ័សយ៉ាងលឿនអញ្ចឹងមានថាhurriedly ហ្នឹងយ៉ាងលឿនឬក៏យ៉ាងបញ្ញាប់ស្អីគេយ៉ាងបញ្ញាប់គឺ he runs គាត់រត់ឃើញអត់អញ្ចឹងវាប្រព័ន្ធនេះឬក៏វានិយាយប្រាប់យើងពីលក្ខណៈនៃសកម្មភាពនៅក្នុងប្រយោគណា modifier next year អាហ្នឹងគឺជា adverbial phrase ដោយសារវាពាក្យពីរណាជាពេលវេលាអញ្ចឹងវាជា modifier ដែរ outdoors នៅខាងក្រៅអញ្ចឹងវាក៏ជា modifier ដែរប៉ុន្តែវាជា adverb ហ្នឹងណាដោយសារពាក្យតែមួយឯង outdoors អូខេ yesterday វាជា adverb ដោយសារវាពាក្យតែមួយជាពេលវេលាណាអញ្ចឹងវាដើរតួជា modifier ប៉ុន្តែយើងកត់ចំណាំបន្តិចណាកត់ចំណាំមិននេះគឺថា note a modifier answer the questions អញ្ចឹង modifier ឆ្លើយតបនឹងសំណួរអីវាខុសពី complement ណា complement យើងឆ្លើយតបនឹងសំណួរ who ឬក៏ what មែនអត់បាទប៉ុន្តែដល់ពេល modifier វិញឆ្លើយតបនឹងសំណួរអីវាឆ្លើយតបសំណួរ when where how ហើយ when ហ្នឹងគឺសួរពេលវេលា where សួរទីកន្លែង how សួររបៀបនៃលក្ខណៈដែលសកម្មភាពត្រូវបានគេធ្វើហ៎ចូលដល់ឧទាហរណ៍លោកគ្រូចង់ឲ្យយើងចងចាំចំណុចខ្លះៗណាអញ្ចឹងយើងដឹងហើយថា every sentence must have a subject and a verb not complement or modifier អញ្ចឹងគេថាគ្រប់ប្រយោគទាំងអស់យើងត្រូវតែមានអី subject ហើយនិង verb មិនចាំបាច់តែមាន complement ឬក៏ modifier ទេមែនទេប៉ុន្តែប្រយោគខ្លះវាអាចមានអីមាន complement អត់ modifier មាន modifier អត់ complement ឬក៏ប្រយោគខ្លះវាអាចមានទាំងអស់អញ្ចឹងមានទាំងពីរអូខេប៉ុន្តែមានប្រយោគខ្លះទៀតវាអាចមានវត្តមាន modifier ច្រើនជាងមួយណាហើយ complement ក៏អាចមានច្រើនជាងមួយដែរគេហៅថា complement បើយើងនិយាយសៀវភៅ TOEFL យើងគឺ object ណាគឺ object កម្មបទអញ្ចឹងបើសិនជាមានវត្តមាន modifier ច្រើនជាងមួយណាអញ្ចឹងយើងត្រូវចងចាំថា modifier of time មានថា modifier ដែលបញ្ជាក់ពីពេលវេលានៃសកម្មភាពគឺយើងត្រូវដាក់នៅពីក្រោយគេបងអស់ហើយហ្នឹងបើសិនជាមានវត្តមាន modifier ច្រើនជាងមួយវាអាចមាន1មាន2មាន3អញ្ចឹងណាអញ្ចឹងបើមាន3ហើយឬក៏មាន2ហើយអាណាដែលបញ្ជាក់ពីពេលវេលាគឺយើងដាក់នៅពីក្រោយគេស្រាប់ហ្នឹងអូខេឥឡូវយើងមើលឧទាហរណ៍របស់យើងអូខេ example of modifiers John bought a book at the bookstore អញ្ចឹងគេថា John បានទិញសៀវភៅមួយក្បាលនៅ bookstore អញ្ចឹងប្រយោគនេះគឺមានគ្រប់ផ្នែកណាមានទាំង S មានទាំង V មានទាំង C មានទាំង M ឃើញអត់អញ្ចឹងយើងមើលថា John គឺដើរតួជា subject បាទយើងដឹងហើយណា so S ចុះ bought វាជា past simple បើ buy អញ្ចឹងវាដើរតួជា verb a book វាជា noun មិនអញ្ចឹងហីប៉ុន្តែ a book បើយើងគិតទៅវាពាក្យពីរគេហៅថា noun phrase អញ្ចឹងវាជា complement ក្នុងសៀវភៅយើងណាហើយ at the bookstore វាជាអីមិញវាជាអីគេនេះផ្ដើមដល់ prepose មកចុះដល់ noun ហ្នឹងហៅថា prepositional phrase អញ្ចឹង prepositional phrase វាដើរចូលជា modifier អញ្ចឹងក្នុងប្រយោគនេះគឺមានគ្រប់ផ្នែកទាំងអស់ណាមានអី S V C C M បាទនេះ prepositional phrase ចុងក្រោយវាដើរតួជា modifier ហើយព្រោះអី modifier យើងដឹងហើយថាជាធម្មតាវាជា prepositional phrase មែនទេអូខេចឹងមើលប្រយោគបន្ទាប់ឧទាហរណ៍បន្ទាប់ Jill was swimming in the pool yesterday ចឹងថា Jill គឺកំពុងតែហែលទឹកក្នុងអាងទឹកកាលពីម្សិលមិញចឹងយើងឃើញថាប្រយោគនេះគឺមានគ្រប់ផ្នែកអត់បាទយើងមើលថា Jill is a subject was swimming
is a verb phrase anh đi học verb phrase chứ nghe bạn is swimming hay in the pool vì in preposition para people pool ang特征 para people ចុចដែល noun អានេះឲ្យឈ្មោះតែអីគេ modifier ចឹងប្រយោគនេះអត់មាន complement ទេប៉ុន្តែវាមានវត្តមាន modifier ដល់ទៅពីរនេះ yesterday វាជាពាក្យដែលបញ្ជាក់ពេលវេលាគេហៅថា adverb ចឹងហី adverb វាដើរតួជា modifier កន្លែងហ្នឹងវាបញ្ជាក់ពេលវេលាហីចឹង yesterday ចឹង modifier មានប៉ុន្មានមាន2ចឹងយើងឃើញថាម៉េចឃើញថា modifier of time គឺគេដាក់នៅពីក្រោយប្រយោគមែនអត់បើសិនជាមានវត្តមាន modifier ច្រើនជាងជាមួយឃើញមាន2បាទ in the pool ទីកន្លែងបាទនៅពីមុខ modifier of time yesterday ចឹងយើងចង់ចាំកន្លែងហ្នឹងណាអូខេចុះឧទាហរណ៍បន្ទាប់យើងមើលថានេះ he was driving very fast បាទគាត់គឺបើកបរលឿនណាចឹងប្រយោគនេះយើងឃើញថាអីយើងឃើញមានអីគេបាទ he ដើរតួជា subject បាទហ្នឹងហៅ subject pronoun មិនចឹងហីអូខេ was driving it is a verb phrase អាហ្នឹងវាដើរតួជា verb phrase ព្រោះយើងស្គាល់ហើយ verb phrase យើងបានរៀនហើយណាហើយ very fast ចឹងប្រយោគនេះអត់មាន complement ទេអត់មាន object ទេណាចឹងវាមានតែ very fast យ៉ាងលឿនស្អីគេយ៉ាងលឿនបាទស្អីគេយ៉ាងលឿននេះបើកបរអញ្ចឹងអាហ្នឹងនិយាយពី manner of the action ព្រោះយើងដឹងហើយ modifier វានិយាយប្រាប់យើងពីពេលវេលាទីកន្លែងហើយនឹងលក្ខណៈនៃសកម្មភាពដែលបានគេធ្វើនេះ very fast យ៉ាងលឿនស្អីគេយ៉ាងលឿនវានិយាយពីលក្ខណៈនៃការបើកបររបស់គាត់ឃើញអត់អញ្ចឹងវាបញ្ជាក់ន័យឲ្យ was driving ឃើញទេវា modifier អូខេបាទអញ្ចឹង very fast នេះគេហៅថា adverbial phrase បាទវាជា clear របស់គុណកិរិយាបាទវានិយាយពី manner of the action អូខេអញ្ចឹងវាដើរតួជា modifier អញ្ចឹងប្រយោគនេះអត់មាន C ទេអត់មាន complement ទេណាបាទជាមុំទៀត we at dinner at 7 o'clock អញ្ចឹងប្រយោគនេះមានប្រមាណផ្នែកជាយើងឃើញ we ជា subject pronoun subject at វាជា verb single word អាហ្នឹងពាក្យតែមួយទេណា past simple អញ្ចឹងហីហើយ dinner អូខេប្រយោគនេះមានទាំងអស់មែនទេ dinner វាជា noun អាហារពេលល្ងាចមែនអត់អញ្ចឹងកណ្ដាល noun វាដើរតួជា complement ដល់ពេល at 7 o'clock វាជា prepositional phrase ផ្ដើមដោយ prepo បញ្ចប់ដោយ noun ពេលវេលាបាទអាហ្នឹងវានិយាយពីពេលវេលាដែលសកម្មភាពត្រូវបានគេធ្វើអញ្ចឹងវាជា modifier អូខេបាទជា modifier ប៉ុន្តែ modifier អីគេ modifier of time អូខេដោយសារតែវាបញ្ជាក់ពីពេលវេលាយើងហៅថា modifier of time អានេះបញ្ជាក់ពីលក្ខណៈនៃសកម្មភាពដែលត្រូវបានគេធ្វើនេះគេហៅថា modifier of អីគេ manner ណាចឹងនេះ modifier of manner អានេះ modifier អីគេ in the pool modifier of place នៅក្នុងអាងទឹកជាទីកន្លែងអានេះ modifier ដែរប៉ុន្តែវាជា modifier of time ដោយសារវាបញ្ជាក់ពីពេលវេលាអូខេ at the bookstore វាជា modifier ដែរប៉ុន្តែវាជា modifier អីគេ of place អូខេអញ្ចឹងយើងបាន modifier ចំនួនប៉ុន្មាន3ណាគឺអីmodifier of place modifier of time ហើយនិង modifier of manner អញ្ចឹងពួកអីយើងដែរ modifier ឆ្លើយតបនឹងសំណួរ3វិញនេះមាន when មាន where ហើយនិង manner នេះអានេះនៅឯណាគាត់ទិញស្ពើទិញនៅណាវាឆ្លើយតបនឹងសំណួរឆ្លើយតបសំណួរអី where ហើយកន្លែងហ្នឹងin the pool yesterday អញ្ចឹងអានេះវាឆ្លើយតបសំណួរអីអានេះឆ្លើយតបនឹងសំណួរwhere ហើយនឹង yesterday ឆ្លើយតបសំណួរ when អូខេដល់ពេលអាក្រោមគេឆ្លើយតបសំណួរ how ហេ how was he driving តើគាត់បើកបរយ៉ាងម៉េចឃើញហ្នឹងបាទ how was he driving we at dinner at 7 o'clock អាហ្នឹងយើងឆ្លើយតបនឹងសំណួរអីគេនេះ modifier នេះ modifier ឆ្លើយតបសំណួរ when ហេ when did we eat dinner ហេ when did we eat dinner តើយើងញ៉ាំអាហារពេលល្ងាចនៅពេលណាឃើញអត់បាទហ្នឹងគឺជា modifier ប៉ុន្តែយើងមើលចំណុចចុងក្រោយគេបញ្ជាក់ note the modifier normally follows the complement អញ្ចឹង modifier វាតែងតែនៅពីសំទោស modifier គឺជាធម្មតា normally ណាវានៅពីក្រោយ complement អញ្ចឹង modifier ឃើញនៅពីក្រោយនេះបើមាន complement វានៅពីក្រោយមែនអត់បាទបើមាន complement ប៉ុន្តែជាធម្មតាទេយើងត្រូវចាំថាមាន modifier ខ្លះដូចជា adverb of frequency ដូចមាន always usually sometime អីណាបាទអញ្ចឹងវាអាចនៅបន្ទាប់ពីកិរិយាសព្ទបាទនៅបន្ទាប់ពីកិរិយាសព្ទឬក៏នៅពីមុខកិរិយាសព្ទបានពួកអាហ្នឹងណាបើពីក្រោយតទៅពីក្រោយ to be ពួក adverb of frequency ដូចធ្លាប់រៀនហើយមាន always sometime often អីចឹងទៅប៉ុន្តែគេថា not always ឃើញវាមិនតែងតែទេព្រោះមាន modifier ខ្លះវាអាចដាក់នៅពីមុខកិរិយាសព្ទឬក៏នៅពីក្រោយកិរិយាសព្ទណាហ្នឹងប៉ុន្តែគេថានៅពេលដែលវាជា prepositional phrase វិញអញ្ចឹងគេចង់បញ្ជាក់ថាបើសិនជា modifier វាដើរតួជា prepositional phrase អញ្ចឹងមានថាម៉េច it usually ជាធម្មតាវាអីវាមិនអាចបំបែកកិរិយាសព្ទចេញពី complement បានទេអញ្ចឹងមានថាវា
mà vì chỉ modifier đa tôi chỉ prepositional phrase chân vi trâu tại no bị cào compliment rồi lắm vi trâu tại no bị cào compliment mình này thay những đa tam sầm non ví dụ bao nhiêu cứ ấy SVC ẩm nè person chỉ ẩm nó cứ chỉ prepositional phrase person chỉ modifier cứ chỉ prepositional phrase rồi đấy nè có thể là như một họ kìa she drove on the street the car chẳng ví dụ này cứ việc trầm trầu thì mình là incorrect hay đây incorrect rồi sang tay viên dân vô nè dân vô prepositional phrase nè lại đào tuần ti chứ ấy đào tuần ti chứ modifier mau bồng bãi kẻ sắp tranh bí compliment được khá mình compliment vì mình nam chứ nghe chứ là ai bồng bãi bán tới tròn rồi đi tại sao ấy on the street này vì chỉ prepositional phrase đấy còn nào prepositional phrase mình ai bồng bãi bán thì ok đã chẳng những chán mắt đỏ prepositional phrase cho mùi bởi ví dụ khác nhận đang ngày về miền adverb khác với ai prana với cái kẻ sắp to bàn đấy ok she drove the car on the street chẳng ví dụ này trâu trong cái ghế she drove the car on the street là sai và dân prao xong đồng ví dụ thêm trâu bao giờ hãy subject she subject pronoun drove past participle drive the car which complement cho nào mình chẳng là noun phrase the car on the street cái nhé là sao này prepositional phrase với trâu thế no bị cái compliment nhưng mà ai đặt nấu to bị kia sắp thì rồi có đặt nấu bị mốc compliment bằng thì tại sao tại vì prepositional phrase okay. So that's all for the modifiers. I hope you understand this lesson and I'll see you in the next lesson and in the next video.